កិច្ចប្រជុំកំពូលអាស៊ានឥណ្ឌាលើកទី20ថ្ងៃទី7ខែកញ្ញាឆ្នាំ2023កិច្ចប្រជុំកំពូលអាស៊ានលើកទី43ក្នុងនាមឥណ្ឌូនេស៊ីជាប្រធានអាស៊ានឆ្នាំ2023ក្រោមមូលបត្រសារៈសំខាន់អាស៊ានស្នូលនៃកំណើននិងបានបញ្ជាក់ឡើងវិញនៃការប្រាជ្ញាចិត្តអាស៊ានក្នុងការពង្រឹងអាស៊ានដែលជាអង្គការរឹងមាំនិងសកម្មជាមួយនឹងការពង្រឹងសមត្ថភាពនិងប្រសិទ្ធភាពស្ថាប័នបានកោតសរសើរចំពោះភាពជាដៃគូដ៏យូរអង្វែងរបស់ឥណ្ឌាជាមួយអាស៊ានដើម្បីសន្តិភាពស្ថិរភាពនិងវិបលភាពក្នុងតំបន់និងការប្រាជ្ញាចិត្តយ៉ាងមុតមាំរបស់ឥណ្ឌាក្នុងការប្រកាន់ខ្ជាប់នូវមជ្ឈភាពអាស៊ាននិងយន្តការនិងវេទិកាដឹកនាំដោយអាស៊ានស្វាគមន៍ឱកាសដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការជាក់ស្ដែងជាមួយឥណ្ឌាក្នុងវិស័យអតិភិបដែលបានកំណត់នៅក្នុងទស្សនវិស័យអាស៊ានស្ដីពីឥណ្ឌូ-ប៉ាស៊ីហ្វិក ACIP ក្នុងយន្តការដឹកនាំដោយអាស៊ានហើយក៏បានស្វាគមន៍ចំពោះការអនុម័តសេចក្តីថ្លែងការណ៍រួមអាស៊ានឥណ្ឌាស្ដីពីកិច្ចសហប្រតិបត្តិការដែនសមុទ្រសម្រាប់ជាមធ្យោបាយស្វែងរកនិងជំរុញកិច្ចសហប្រតិបត្តិការដែនសមុទ្ររវាងអាស៊ាននិងឥណ្ឌាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីលើកទី3ថ្ងៃទី7ខែកញ្ញាឆ្នាំ2023បានអះអាងជាថ្មីនៅការគាំទ្រចំពោះប្រធានអាស៊ានរបស់ឥណ្ឌូនេស៊ីក្រោមមូលបត្រសារៈសំខាន់អាស៊ានស្នូលនៃកំណើនដែលមានទិសដៅពង្រឹងអាស៊ានទៅជាស្ថាប័នមួយដែលប្រកបដោយការពង្រឹងសមត្ថភាពនិងប្រសិទ្ធភាពស្ថាប័នបានស្វាគមន៍ការគាំទ្រឥតងាករបស់អូស្ត្រាលីចំពោះមជ្ឈភាពអាស៊ាននៅក្នុងនិមិត្តកម្មតំបន់ដែលកំពុងវិវត្តហើយបានអះអាងជាថ្មីនៅការបដិញ្ញាចិត្តរបស់យើងក្នុងការគាំទ្រនិមិត្តកម្មតំបន់សំខាន់មួយរបស់អាស៊ានដែលបើកចំហមានដំណាក់ភាពនិងយកច្បាប់ជាមូលដ្ឋានដោយពឹងផ្អែកលើយន្តការដឹកនាំដោយអាស៊ាននិងបានគូបញ្ជាក់ពីសារៈសំខាន់នៃពហុភាគីនិយមតំបន់និយមនិងគោរពច្បាប់អន្តរជាតិនិងគោរពអធិបតេយ្យភាពដែលចូលរួមចំណែកដល់សន្តិភាពស្ថិរភាពនិងវិបលភាពក្នុងតំបន់និងសកលលោកបានទន្ទឹងរង់ចាំការរៀបចំកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីដើម្បីអបអរសាទរខួបអនុស្សាវរីយ៍លើកទី50នៃទំនាក់ទំនងដៃគូសន្តិភាពអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ដល់ថ្ងៃទី6ខែមីនាឆ្នាំ2024នៅទីក្រុងមែលប៊ននិងបានប្រគល់ភារកិច្ចជូនឧត្តមមន្ត្រីឲ្យចាប់ផ្ដើមរៀបចំឯកសារលទ្ធផលនៃកិច្ចប្រជុំកំពូលដើម្បីឆ្លុះបញ្ចាំងពីទិសដៅអនាគតនៃភាពជាដៃគូ។